្ញុំពិតជាដឹងថាគ្រប់កូនកូននៅលើពិភពលោកត្រូវការលោកឪពុកអ្នកម្ដាយដើម្បីរួមរស់ឲ្យបានធ្វើជាមនុស្សដ៏ត្រជាក់សម្រាប់រូបកូនអស់មួយជីវិតសូមកូនទាំងអស់គ្នាត្រូវដឹងកតញ្ញូធម៌ដល់លោកឪពុកអ្នកម្ដាយដែលពេលគាត់នៅមានរូបរាងមានជីវិតសំលេងខ្លែងស្រាក់យំទីប្រលឹងពេលយប់ស្ងាត់ឈឹងទុំដើមឬស្អីរុនធន់ជាប់គ្នាហាំងចង់ស្រដីថាមានទុកភ័យនាំក្តីទុកព្រួយម៉ោង5ទៀបភ្លឺម្ដាយត្រហូយំជួបគ្រោះប៉ុនភ្នំស្ទើរតែរុញជួយបាត់បង់លោកពុកជាពុនលោកត្រួយម្ដាយខលសែនព្រួយទាំងបុតក្នុងអើយទីកើតចេញពីផ្ទៃសង្ឃឹមឃើញទុកបានរួមសុខទុកជាកម្មអប់ប្រៃមិនគងអើយមច្ចរាជគ្មានត្រាប្រណីលោកគ្មានខុសអ្វីម្ដេចផ្ដាច់សង្ខារមួយឆ្នាំកន្លះក្រោយឪពុកស្លាប់ម្ដាយរងឈឺចាប់រស់អោបបុតត្រាកើតរោគភិទ្ធិលាក់ក្នុងអរ៉ារហូតមរណាចោលកូនកំសត់បាទខ្ញុំបាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់បងប្អូនដែលបានទស្សនាស្ដាប់កំសាន្តនៅបទនេះផងដែរបាទហើយខ្ញុំបាទក៏សូមផ្ញើកម្រងបទចម្រៀងនេះជូនដល់បងប្រុសដែលជាអ្នកនិពន្ធជាពិសេសក្នុងក្រុមគ្រួសារបងប្រុសផងដែរបាទសូមជូនពរឲ្យបងមានសំណាងល្អនៅក្នុងជីវិតបាទសូមអរគុណ